ម្ហូបថ្ងៃនេះហ่ะមិនមែនឃ្លានឬមួយក៏ចង់ញ៉ាំទេប៉ុន្តែមកកន្ទប់ទឹកចេញចូលនៅហាងវាស្រែខាងក្រោយនេះគឺឃើញផ្លែត្រប់នេះឡើង4 5ដើមនេះនិយាយពីថាផ្លែអូយផ្លែត្រប់ស្រួយនេះគឺល្អល្អមែនតើណាស្រោចទឹកទឹកទេមិនដែលបានដាក់ជីដាក់អីប៉ុន្តែដុះមកធម្មជាតិរបស់គេនេះគឺថាល្អហ្មងណាបេះរាល់ថ្ងៃដាក់ក្នុងប្រហុកអាំងជ្រុញឲ្យភ្ញៀវញ៉ាំហើយនៅតែផ្លែច្រើនទៀតហើយកូនខ្ញុំគាត់ណាមកឃើញខ្ញុំបេះត្រប់ស្រួយនេះគេមកជួយបេះដែរនេះ មានគីមីអត់មានអីបែបហើយអ្នកមើលមើលអត់គីមីបែបកាត់អ្នកសុងឯងតាមត្រប់នេះនេះខ្ញុំថាខ្ញុំគីមីនេះគីមីអាណាសុងឯងដោះសុងឯងខ្ញុំចាក់ពេកអាណាមានគីមីអីតិចទេតែបាហងៃ យកធ្វើអីកូន ដល់មកធ្វើមកហូបអត់មានគីមីអីទាំងអស់ហ្មង ខ្ញុំបានបញ្ជាក់ហើយថាត្រប់ស្រួយនេះគឺដាំខ្លួនឯងដោះខ្លួនឯងហើយអត់មានគីមីទេអញ្ចឹងបេះបានមកកញ្ច្រែងហើយខ្ញុំក៏យកត្រប់ស្រួយនេះគឺមកលាងទឹកកាត់ក្បាលវាហើយម្ហូបដែលខ្ញុំយកមកធ្វើថ្ងៃនេះហាមានត្រប់ស្រួយខ្ចីខ្ចីត្រឹកក្តាប់ល្អនេះគឺខ្ញុំយកមកបុកត្រប់ស្រួយញ៉ាំណាហើយគ្រឿងផ្សំរបស់ខ្ញុំក្រៅពីត្រប់ស្រួយគឺមានពគាក្រៀមដែលយើងដាក់ត្រាំទឹកនេះមកកូនចានជាមួយនឹងត្រប់ស្រួយមានខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសអញ្ចឹងមុននឹងខ្ញុំយកមកបុកត្រប់ស្រួយនេះគឺខ្ញុំលាងវាឲ្យស្អាតហើយគឺខ្ញុំយកត្រប់ស្រួយនេះគឺមកដាក់ខ្ទះដើម្បីលីងវាឲ្យក្រហមទន់ណាបុកត្រប់ស្រួយនេះរាល់ដងគឺញ៉ាំហ្នឹងគឺខ្ញុំបុកជាមួយនឹងត្រប់ពុតញងអាទុយទួយទេប៉ុន្តែអត់មានត្រប់ពុតញងទេត្រប់ពុតញងមានតែដីនៅភូមិអញ្ចឹងខ្ញុំមានតែត្រប់ស្រួយនៅហាងវាស្រែហ្នឹងឃើញក្តាប់ល្អក៏មកជំនួសជាមួយនឹងត្រប់ពុតញងទៅខ្ញុំលីងត្រប់ស្រួយឲ្យវាក្រហមហើយបើខ្ញុំចាក់ខ្ទឹមសខ្ទឹមក្រហមម្ទេសហ្នឹងគឺចូលលីងបន្ថែម3មុខហ្នឹងគឺយើងលីងវាឲ្យក្រហមឲ្យវាទន់ទៅគឺប៉ុណ្្នឹងឯងបងប្អូនបន្ទាប់ពីយើងលីងហើយហ្នឹងណាគឺយើងមកចាប់ផ្ដើមបុកម្ដងខ្ញុំយកបង្គាក្រៀមដែលយើងបានត្រាំទឹកឲ្យវារៀងទន់ហ្នឹងលាងសម្អាតពីបៃទឹកហើយខ្ញុំយកវាមកបុកញុំឲ្យវាបែកណាបែកល្មមល្មមហើយបាទខ្ញុំយកត្រប់ដែលយើងបានលីងជាមួយនឹងខ្ទឹមសខ្ទឹមក្រហមហើយនឹងម្ទេសហ្នឹងគឺដាក់ចូលបុកបន្ថែមជាមួយនឹងបង្គាក្រៀមរបស់យើងហើយបើសិនជាបងប្អូនមានប្រហុកឬមួយក៏កាពិអាំងអីគឺយើងដាក់បុកចូលជាមួយក៏បានដែរប៉ុន្តែថ្ងៃនេះខ្ញុំអត់ចង់ដាក់ទេគឺខ្ញុំដាក់តែគ្រឿងប៉ុណ្ណឹងហើយខ្ញុំដាក់បន្ថែមជាមួយនឹងស្ករ2ស្លាបព្រាអំបិលក្រាស់ស្លាបព្រាម្សៅស៊ុប1ស្លាបព្រាប៊ីចេងក្រាស់ស្លាបព្រាយើងបុកបន្ថែមទៀតពេលដែលយើងដាក់គ្រឿងចូលបុកជាមួយអញ្ចឹងគឺបុកទៅវាអត់សូវខ្ទាតតែបើយើងអត់ដាក់គ្រឿងទេវាបុកទៅរៀងផ្លោតផ្លោតលោតណាអញ្ចឹងខ្ញុំដាក់បុកវារៀងញុំញុំបែកបានម៉ត់ល្មមដែលខ្ញុំចង់បានហើយខ្ញុំមកដាក់បន្ថែមជាមួយនឹងទឹកត្រីហើយជាមួយនឹងក្រូចឆ្មាអញ្ចឹងបុកត្រប់ស្រួយរបស់យើងហ្នឹងគឺមានរសជាតិប្រៃផ្អែមជូរហឹរខ្ញុំដាក់គ្រឿងចូលសពអស់ហើយកូរច្បល់វាឲ្យវាចូលជាតិគ្នាបានល្អតែប៉ុណ្្នឹងគឺថាបុកត្រប់ស្រួយរបស់ខ្ញុំគឺបានរួចរាល់ហើយនិយាយពីថាអូយតំណងណាបងប្អូនណាបើថាក្លិនរបស់គេវិញគឺថាឡើងឈ្ងុយតែម្ដងហើយបុកត្រប់ស្រួយនេះគឺខ្ញុំយកមកផ្ទាប់ញ៉ាំជាមួយនឹងត្រីចំហុយចៀនហើយជាមួយនឹងបន្លែស្រស់សម្រាប់បន្លែវិញបងប្អូនចូលចិត្តញ៉ាំបន្លែអីដាក់បន្លែហ្នឹងទៅមិនថាបន្លែស្រស់ឬមួយក៏បន្លែឆៅទេអាចយកមកញ៉ាំជាមួយនឹងបុកត្រប់ស្រួយនេះគឺថាត្រូវចូលជាតិគ្នាឆ្ងាញ់ដូចគ្នាបងប្អូនហើយខ្ញុំនេះបានបុកត្រប់ស្រួយញ៉ាំជាមួយនឹងបន្លែស្រស់និយាយពីថាឆ្ងាញ់ញ៉ាំត្រូវមាត់ញ៉ាំបាយអស់ឡើងពី3ចានអត់មានដឹងឆ្អែតអីបន្តិចទេបងប្អូនហើយហើយអីដែលសំខាន់នោះគឺថាបុកត្រប់ស្រួយនេះគឺថាចាយលុយអស់តិចមែនតើអត់តែលុយទិញត្រីចំហុយកន្លះគីឡូនោះដូចជា8000ទេបងប្អូនហើយហើយមកបុកត្រប់ស្រួយមានបន្លែមានអីផ្ទាប់ចេះទៀតអូយញ៉ាំបានមកគ្រួសារបងប្អូនដែលដាច់លុយអីដាច់ខែអីអត់មានលុយអីហ្នឹងណាធ្វើម្ហូបមួយមុខនេះទៅឆ្ងាញ់ហើយស្រួលធ្វើទៀតអត់មានពិបាកធ្វើទេញ៉ាំបានមកគ្រួសារហ្មង។